បងប្អូនជាទីស្រឡាញ់ខ្ញុំសូមជម្រាបសួរនិងស្វាគមន៍បងប្អូនទាំងអស់ដែលស្ដាប់នៅពេលនេះឬស្ដាប់ពេលក្រោយនៅក្នុងភូមិភាគភ្នំពេញទាំងមូលគម្ពីរដែលយើងស្ដាប់ថ្ងៃនេះជាពិសេសអត្ថបទទី2និងគម្ពីរដំណឹងល្អត្រូវតែបំភ្លឺយើងយ៉ាងរបៀបពិសេសនៅក្នុងបរិយាកាសដែលយើងកំពុងរស់នៅសពថ្ងៃនៅក្នុងទីក្រុងភ្នំពេញដូចជានៅក្នុងតាខ្មៅដូចជានៅក្នុងភូមិភាគភ្នំពេញរបស់យើងទាំងមូលយើងបានឃើញពីមួយថ្ងៃទៅមួយថ្ងៃផ្លូវត្រូវតែបិទខ្លាំងទៅពីមួយថ្ងៃទៅមួយថ្ងៃវិន័យត្រូវតែរឹងទៅដើម្បីខិតខំឲ្យ COVID-19 នេះលែងលូតលាស់និងលែងទៅពីកន្លែងមួយទៅកន្លែងមួយទៅទៀតប៉ុន្តែយើងគួរឲ្យចាប់អារម្មណ៍ដែរពីព្រោះពីប៉ុន្មានខែឥឡូវជិត2ខែហើយដែលព្រឹត្តិការណ៍ថ្ងៃទី20កុម្ភៈបានកើតឡើងហើយនៅពេលនោះទាំងរដ្ឋាភិបាលជាពិសេសក្រសួងសុខាភិបាលបានបង្រៀនបានអប់រំបានណែនាំជាពិសេសបីគុំបីកាពីហើយយើងបានស្ដាប់ប៉ុន្តែតើយើងបានអនុវត្តឬអត់តើយើងបានយកចិត្តទុកដាក់ឬអត់ហើយពេលយើងឃើញនៅពេលហ្នឹងអ្វីដែលកំពុងផ្ទុះនៅក្នុងទីក្រុងភ្នំពេញជាពិសេសប៉ុន្តែពីមួយថ្ងៃទៅមួយថ្ងៃខ្លាំងទៅសប្តាហ៍ថ្ងៃមាន52រោងចក្រដែលជាប់ជាមួយមេរោគ COVID-19 សប្តាហ៍ថ្ងៃមានផ្សារធំនៅភ្នំពេញដែលកំពុងបិទពីមួយថ្ងៃទៅមួយថ្ងៃយើងបានឃើញមិនដំបងផ្សារអូរិស័យផ្សារចាស់និងពីយប់មិញផ្សារដើមគោដោយដឹងថាផ្សារដើមគោជាកន្លែងដែលប្រមូលបន្លែដើម្បីចែកដល់ទីក្រុងភ្នំពេញទាំងមូលទៅជាពេលយើងឃើញនេះយើងត្រូវការស៊ូខ្លួនឯងរៀងខ្លួនតែយើងចេះតែនិយាយលាងដៃពេកម៉ាក់អង្គុយឆ្ងាយពីគ្នាឬយើងបានអនុវត្តយ៉ាងជាក់ស្ដែងពី2ខែកន្លងមករហូតដល់សប្តាហ៍ថ្ងៃរដ្ឋាភិបាលត្រូវការប្រើអំណាចយ៉ាងខ្លាំងដើម្បីឲ្យប្រជាជនយល់ដើម្បីឲ្យប្រជាជនយកចិត្តទុកដាក់រហូតដល់សប្តាហ៍ថ្ងៃមានមនុស្សខ្លះកែកខ្លួនពីភ្នំពេញដើម្បីចូលខេត្តដោយអត់និយាយស្ងាត់មានមនុស្សខ្លះដែលធ្វើដំណើរពីខេត្តមួយទៅខេត្តមួយដោយទៅរកផ្លូវងងឹតដោយមិនស្ដាប់ការដឹកនាំដូច្នេះផ្លែដែលយើងឃើញសពថ្ងៃគឺនឹងពិបាកទៅហើយក៏មកយើងសង្ឃឹមកាពិបាលនេះអាចសម្រួលមកផ្លេតបានមិនមែនស៊ីសងក្រសួងសុខាភិបាលមិនមែនស៊ីសងរដ្ឋអំណាចប៉ុន្តែស៊ីសងយើងម្នាក់ត្រូវតែយកចិត្តទុកដាក់យើងបានស្ដាប់អត្ថបទទី2ព្រះយេស៊ូវតាមរយៈសង្ឃយ៉ូហានរំលឹកអំពីធម៌វិន័យរបស់ព្រះអង្គគឺឲ្យធ្វើដូចម្ដេចដើម្បីរស់នៅក្នុងធម៌វិន័យនេះមានថាស្រឡាញ់គ្នាទៅវិញទៅមកដូចព្រះយេស៊ូវបានស្រឡាញ់យើងនឹងប្រសិនបើយើងនឹកណាពោលថាខ្ញុំស្គាល់ព្រះអង្គហើយតែមិនកាន់តាមវិន័យរបស់ព្រះអង្គនឹកនោះនិយាយកុហកហើយសេចក្តីពិតមិនស្ថិតនៅក្នុងខ្លួនគេទេព្រះយេស៊ូវមិនប្រើអំណាចដើម្បីឲ្យយើងដើរតាមធម៌វិន័យប៉ុន្តែម្យ៉ាងព្រះយេស៊ូវមានរបៀបមួយដែរដើម្បីឲ្យយើងភ្ញាក់ស្មារតីប្រសិនបើយើងមិនដើរតាមធម៌វិន័យរបស់ព្រះយេស៊ូវយើងត្រូវតែស្ថិតទេនៅក្នុងទុក្ខលំបាកនិងវេទនាផ្ទុយទៅវិញប្រសិនបើយើងដើរតាមធម៌វិន័យរបស់ព្រះយេស៊ូវយើងស្ថិតទេនៅក្នុងសេចក្តីសុខនិងសេចក្តីសង្ឃឹមដោយដឹងថាព្រះជាម្ចាស់ភ្ជាប់នឹងយើងនិងសេចក្តីស្រឡាញ់ជាពិសេសរបស់ព្រះជាម្ចាស់ជាប់នឹងយើងប្រៀបធៀបនឹងបញ្ហាដែលកើតឡើងសប្តាហ៍ថ្ងៃតាមពិតវិន័យច្បាប់មិនត្រូវតែអនុវត្តដោយសារគេគំរាមដោយសារគេបង្ខំប៉ុន្តែត្រូវទៅជាធម្មជាតិរបស់យើងជាពលរដ្ឋមួយរូបច្បាប់ដែលយើងមាននៅក្នុងប្រទេសនីមួយមិនមែនដើម្បីធ្វើបាបប្រជារាស្ត្រច្បាប់នីមួយដើម្បីឲ្យប្រជារាស្ត្ររស់នៅក្នុងសេចក្តីសុខនៅក្នុងសុខដុមរមនាលុះថាតែប្រជាជននីមួយយកចិត្តទុកដាក់គោរពច្បាប់នឹងនៅក្នុងរដូវ COVID-19 នេះរដ្ឋាភិបាលបានបង្កើតច្បាប់ថ្មីប៉ុន្តែច្បាប់ថ្មីមិនមែនដើម្បីពីណីប្រសិនបើយើងមិនអនុវត្តមែន
ប៉ុន្តែប្រសិនបើរៀងខ្លួនទទួលខុសត្រូវយ៉ាងខ្ពស់នៅក្នុងអនុវត្តវិន័យនិងច្បាប់ដែលយើងមានសពថ្ងៃយើងដឹងថាប្រហែលយើងអាចទៅមុខបានប៉ុន្តែប្រសិនបើរៀងខ្លួនមិនធ្វើវាយ៉ាប់ទៅនឹងអធិពលសម្រាប់ប្រទេសយើងទាំងមូលមិនមែនសម្រាប់ទីក្រុងភ្នំពេញតែប៉ុណ្ណឹងនៅពេលនេះបងប្អូនខ្ញុំកំពុងផ្សាយពីខេត្តតាកែវប៉ុន្តែយើងឃើញនៅក្នុងខេត្តតាកែវក៏ពិបាកដែរហើយពីមួយថ្ងៃទៅមួយថ្ងៃយើងឃើញកូវីដដែលចាប់ផ្ដើមលូតលាស់ដែរដូច្នេះយើងត្រូវការគិតពិចារណាអំពីរបៀបដែលយើងត្រូវតែធ្វើរហូតដល់សប្តាហ៍ថ្ងៃដើម្បីឲ្យយើងស្ដាប់ច្បាប់ថ្មីដែលកើតឡើងត្រូវតែចាប់ហើយយើងឃើញនៅទីក្រុងភ្នំពេញឥឡូវនេះយើងមានទីហ៊ានមានប៉ូលីសយ៉ាងច្រើនដែលដើម្បីចាប់ប្រជាជនដែលមិនស្ដាប់ហើយយើងឃើញថាយើងកេកខ្លួនបានខ្ញុំឃើញមេនគរបាលម្នាក់កំពុងបាល់ខ្លានដែលអ៊ូតខ្លួនទៅស្ដាប់មាញ់សបាយខ្ញុំមានសិទ្ធខ្ញុំជាមេធំហើយក្រោយមកគេចាប់គាត់ដែរដូច្នេះអត់មានមនុស្សម្នាក់ដែលអាចមានអំណាចនៅលើច្បាប់ទេច្បាប់ណែនាំឲ្យយើងរស់នៅក្នុងសុខដុមរមនារស់នៅក្នុងសេចក្តីសុខដូច្នេះយើងត្រូវការទាំងអស់គ្នាចូលនៅក្នុងពលប្រយោជន៍រួមដោយគោរពច្បាប់ដូចព្រះយេស៊ូវមានព្រះបន្ទូលធម៌វិន័យរបស់ព្រះយេស៊ូវណែនាំឲ្យយើងមានសេចក្តីសុខលុះត្រាតែយើងគោរពធម៌វិន័យនឹងព្រះយេស៊ូវមិនប្រើអំណាចប៉ុន្តែប្រសិនបើយើងចាប់អារម្មណ៍ព្រះយេស៊ូវគំរាមម្យ៉ាងដែរអ្នកណាមិនធ្វើតាមធម៌វិន័យអ្នកនោះត្រូវតែវេទនាអ្នកណាដែលមិនធ្វើតាមធម៌វិន័យអ្នកនោះជាអ្នកដែលញែកកុហកនឹងអត់មានសេចក្តីពិតស្ទើរទេដូច្នេះយើងទាំងអស់គ្នាចង់មានតែសេចក្តីសុខឲ្យយើងយកចិត្តទុកដាក់រួមជាមួយគ្នាជាពិសេសយើងដែលជាគ្រីស្ទបរិស័ទនៅក្នុងភូមិភាគភ្នំពេញទាំងមូលដើម្បីធ្វើតាមច្បាប់របស់រដ្ឋដើម្បីពលប្រយោជន៍រួមនិងឲ្យធ្វើតាមធម៌វិន័យរបស់ព្រះយេស៊ូវដែលអញ្ជើញយើងឲ្យយើងចេះស្រឡាញ់គ្នាទៅវិញទៅមកដូចព្រះយេស៊ូវបានស្រឡាញ់យើងហើយពេលវេលា COVID-19 នេះស្រឡាញ់គ្នាទៅវិញទៅមកគឺគោរពរដ្ឋាភិបាលផងគឺគោរពគ្នាទៅវិញទៅមកដោយបង្ហាញសេចក្តីស្រឡាញ់យ៉ាងជាក់ស្ដែងទី2ឲ្យយើងមើលដំណឹងល្អថ្ងៃនេះព្រះយេស៊ូវណែនាំឲ្យយើងធ្វើអីណែនាំឲ្យយើងធ្វើជាសាក្សីអំពីព្រះយេស៊ូវមានព្រះជន្មរឡើងវិញនៅពេលព្រះយេស៊ូវបង្ហាញខ្លួនដល់ក្រុមគ្រីស្ទូតចេះតែសង្ស័យក្រុមគ្រីស្ទូតចេះតែមិនដឹងជាព្រះយេស៊ូវជាខ្មោចលងដើម្បីឲ្យព្រះយេស៊ូវបង្ហាញខ្លួនឲ្យគេយល់ជាព្រះយេស៊ូវពិតមែនព្រះយេស៊ូវបានធ្វើអីព្រះយេស៊ូវមិនចាប់ផ្ដើមដោយអប់រំព្រះយេស៊ូវមិនចាប់ផ្ដើមដោយទេសនារំលឹកអំពីគម្ពីរអំពីភក្តិទេព្រះយេស៊ូវបានសួរដូចនេះនៅទីនេះតើអ្នកខ្វល់គ្នាមានអ្វីបរិភោគឬទេបាទនឹងគេមានត្រីគេឲ្យត្រីអាំងនិងព្រះយេស៊ូវសោយត្រីនឹងក្រោយមកព្រះយេស៊ូវចាប់ផ្ដើមលើកទឹកចិត្តគេចាប់ផ្ដើមបង្ហាញអំពីផ្លូវនៃជីវិតដើម្បីឲ្យគេនឹកឃើញគម្ពីរដំណឹងល្អឲ្យគេនឹកឃើញធម៌វិន័យពីដើមឲ្យគេយល់ថាតាមពិតនៅគង់នៅជាមួយគេគឺព្រះយេស៊ូវផ្ទាល់បងប្អូនជាទីស្រឡាញ់ពីម្សិលមិញខ្ញុំបានអញ្ជើញឲ្យយើងជាគ្រីស្ទបរិស័ទនៅក្នុងភូមិភាគភ្នំពេញយកចិត្តទុកដាក់ដើម្បីមើលវេទនាដល់បងប្អូនយើងជាពិសេសដល់បងប្អូនដែលនៅក្នុងទីក្រុងភ្នំពេញដែលភ្ជាប់ខ្ជិបដែលអត់មានសិទ្ធិចេញពីប្រទេសហើយពីមួយថ្ងៃទៅមួយថ្ងៃយ៉ាប់ទៅដោយសារឥឡូវនេះនៅក្នុងទីក្រុងភ្នំពេញប្រហែលជាមិនដឹងប៉ុន្តែបើសិនបើយើងស្គាល់បងប្អូននៅភ្នំពេញគេអាចបដូរសក្តិភាពគេបិទខ្សែជុំវិញប្រទេសនីមួយលែងចេញពីប្រទេសបានហើយប្រទេសចាស់របស់ខ្ញុំក៏លែងចេញបានហើយមិនមែនតែឆ្លងពីមួយខានទៅមួយខានមិនបានគឺយើងចេញពីប្រទេសមិនបានបាទដូច្នេះយើងត្រូវការយល់អំពីវេទនាដែលកំពុងកើតឡើងព្រោះបើយើងចាប់អារម្មណ៍ជួនកាលគេប៉ុសទាំងទុកដែលឬស៊ីក្លូដែលអស់មហោបអាហារទាំងយាយតាដែលអត់មានអីញ៉ាំកម្មករមួយចំនួនដែលកំពុងពិបាកដែរដោយសារអត់មានប្រាក់ខែដើម្បីទៅទិញពីមួយថ្ងៃទៅមួយថ្ងៃសប្តាហ៍យើងទៅផ្សារមួយអាទិត្យតែ2-3ដងនៅក្នុងមួយគ្រួសារហើយចេញតែម្នាក់
ដូច្នេះម្ហូបក៏ឡើងថ្លៃហួសហេតុនៅកន្លែងខ្លះៗដូច្នេះយើងត្រូវតែគិតយើងអត់មានសមត្ថភាពដើម្បីសង្គ្រោះទេអស់ប៉ុន្តែព្រះជាម្ចាស់មានព្រះបង្ទូលថ្ងៃនេះតាមរយៈលោកយ៉ូហានគឺមកដើម្បីប្រកាសដំណឹងល្អណែនាំឲ្យមនុស្សទាំងអស់បានទទួលការសង្គ្រោះមែនមិនមែនតែពីរបីនាក់ប៉ុន្តែមនុស្សទាំងអស់ដូច្នេះយើងត្រូវការគិតជាគ្រីស្ទបរិស័ទម្នាក់ជាសង្ឃហៈមួយរូបគ្រីស្ទបរិស័ទម្នាក់ជាក្រុមមេត្តាករុណាមួយរូបដូច្នេះយើងនៅកន្លែងណាឲ្យយើងមើលខ្ញុំបានរៀបចំដំបងភ្នំពេញច្បាស់លាស់យើងមាន hotline លេខទូរស័ព្ទភ្នំពេញថ្មីលោកឪពុកលីភ្នំពេញកាន់ត្បូងលោកឪពុកដាមៀភ្នំពេញកាន់ជើងលោកឪពុកចាត់សេរីភ្នំពេញកាន់ចំប៉ាច្បាប់អំពៅលោកឪពុកវិរៈឆៃនិងកាន់តាខ្មៅលោកឪពុកជូវ៉ានីយើងមានអ្នកទទួលខុសត្រូវប្រមូលមហោបអាហារដែលយើងអាចផ្ញើបាននៅភ្នំពេញថ្មីគឺលោកវិចិត្របាទហើយគាត់មានសិទ្ធិធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយដោយសារគាត់មានលិខិតឲ្យឆ្លងពីកាន់មួយទៅកាន់មួយដើម្បីជួយមហោបអាហារបន្ទាន់យើងមានលោកសារឿនប្រធានការិយាល័យយុវជនដែលទទួលខុសត្រូវប្រមូលព័ត៌មាននិងចែកអ្វីដែលយើងមានចានីដែលកាន់ករណីថ្ងៃស្អែកខ្ញុំបង្កើត ABA មួយពិសេសប្រសិនបើយើងចង់ជួយឧបត្ថម្ភលុយខ្លះយើងអាចផ្ញើតាម ABA នោះដោយសារបេតានីដែលកំពុងកើតឡើងឥឡូវយើងនិយាយអំពី3ថ្ងៃតែប៉ុណ្្នឹងប៉ុន្តែនៅសល់10ថ្ងៃជាងនិងម៉ាសាល់មែនដែលគេបិទផ្សារដើមគោដល់ថ្ងៃទី1ខែ5មានន័យថាជាតែលើកថ្ងៃទៅបាទដូច្នេះយើងត្រូវតែសហការគ្នាមែនទែនម៉ាសាល់មែនយើងចាប់បានចេញសញ្ញាមួយដ៏ទូចតាច់មែនដែលថ្ងៃនេះយើងជួយ100គ្រួសារដែលយត់មានស្តុកប៉ុន្មានទេយើងមានតែអង្គរខ្លះដែលយកពីសាលាសង្តាហ្វ្រង់ស៊ុយឯកទេស្តុកស្ដាយដល់សារភូមិភាគភ្នំពេញអត់សូវមានស្រែយើងមានជារុកដែលយកពីភ្នំវត្តនេះខ្ញុំមានស្តុកច្រើនទៀតដែលយើងអាចផ្ញើតយើងមានបន្លែខ្លះនេះយើងមានស្តុកដែរដូច្នេះនិយាយសរុបសេចក្តីឲ្យយើងយកចិត្តទុកដាក់ទៅវិញទៅមកដើម្បីជួយបងប្អូនយើងដែលកំពុងពិបាកនិងទីមួយទៀតយើងមិនតែពិបាកតាមផ្លូវមហោបអាហារពេលព្រះយេស៊ូវបានញ៉ាំជាមួយគេហើយពេលព្រះយេស៊ូវបានចែកមហោបអាហារឲ្យគេហើយព្រះយេស៊ូវបានបន្តអប់រំបង្ហាញអំពីគម្ពីរដើម្បីលើកទឹកចិត្តតាមផ្លូវវិញ្ញាណនិងតាមផ្លូវចិត្តដែរដូច្នេះចាប់ពីថ្ងៃស្អែកយើងបង្កើត channel Facebook ថ្មីមួយដើម្បីឲ្យយើង live ពីម៉ោង6កន្លះអភិបូជារហូតដល់ម៉ោង6ល្ងាចជាមួយផ្គាំយើងមានពេញម៉ោង1ម៉ោងយើងមាន streaming លេខកាណា live បីដូចជាបទចម្រៀងសាសនាបទចម្រៀងប្រពៃណីរឿងវីដេអូខ្លះដែលយើងបានបកប្រែជាភាសាខ្មែររឿងតុក្កតាគម្ពីរសម្រាប់កូនក្មេងនៅម៉ោង4កន្លះខ្ញុំឲ្យគេផ្សាយហាត់ប្រាំងបាទដោយសារយើងមាន channel ពីអាមេរិកខ្លះយើងមានពីគ្រីស្ទបរិស័ទនិងបងប្អូនយើងខ្លះដែលបង្ហាញអំពីហាត់ប្រាំងនៅផ្ទះដោយសារបងប្អូនដែលសពថ្ងៃនៅជនបទឃើញផ្កាយឃើញដើមឈើកន្លែងវាលប៉ុន្តែបងប្អូនដែលភ្ជាប់នៅក្នុងបន្ទប់ទូចនៅភ្នំពេញដែលចេញមិនបានក៏ពិបាកមែនទែនដើម្បីគ្រប់គ្រងផ្លូវចិត្តនិងផ្លូវកាយដែរដូច្នេះខ្ញុំសង្ឃឹម channel នេះអាចជួយដើម្បីឲ្យបងប្អូនមានអារម្មណ៍ស្រួលបន្តិចកុំឲ្យពិបាកចិត្តនិងជឿចិត្តរហូតដូច្នេះយើងអធិដ្ឋានដើម្បីឲ្យព្រះសាគមរបស់យើងអនុវត្តយ៉ាងជាក់ស្ដែងទាំងច្បាប់និងភ្ជាប់ជាមួយធម៌វិន័យរបស់ព្រះយេស៊ូវទាំងចែករំលែកមហោបអាហារនិងសេចក្តីត្រូវការបន្ទាន់ឲ្យយើងស្ដាប់គ្នាឲ្យយើងបើកភ្នែកកុំឲ្យយើងគិតដល់យើងតែប៉ុណ្្នឹងចង្អៀតចង្អុលនិងឲ្យយើងបន្តលើកទឹកចិត្តគ្នាទៅវិញទៅមកដោយសារ channel Facebook ដែលយើងបង្កើតគឺរបៀបមួយប៉ុន្តែកុំឲ្យយើងខ្លាចលើកទូរស័ព្ទដើម្បីទូរស័ព្ទនិយាយផ្ទាល់មាត់ដើម្បីសួរសុខទុក្ខគ្នាទៅវិញទៅមកដោយព្រះយេស៊ូវបានបង្ហាញខ្លួនពេលព្រះយេស៊ូវបង្ហាញខ្លួនទៅក្រុមគ្រីស្ទទូតព្រះយេស៊ូវមិនបង្ហាញខ្លួនតាមទូរទស្សន៍ទេ
ตัวสัตว์มินโทรทูสมัยหนึ่งพระเยซูมันเพียงFacebook ไม่ใช่มวยเต้พระเยซูบอกตัวคล้วนตัวใบบองหายตัวเสียสบท้ายตัวใบยังพาโทรศัพท์เราอยู่puis smart ก็อาจจะเกิดลอยเต้puis mobitelก็อาจจะเกิดลอยเต้ตัวใบเต้สุสกตุกบังติกดังเชื่อพิเศษบางปนคริสบริษัทเดลมินบางทัวเดลมินปนทัวเดลมินโกนทัวโทรศัพท์ตัวปนทัวตัวโกนทัวตัวใบสุสกตุกยังสควอลเกนพนมเปญบางปนเดลนชนบทโทรศัพท์สุสกตุกตัวเพียงรูปตัวอารมณ์ติกก็มอยเกพิบาเปกตัวสาตัวสูเบยไงอัศวินเตตัวสูเปียตเบียตมวยไข่ยับนะตัวเสียงอธิษฐานทุนองบุเปรจิมจ้าโอ้ยพอเทียนกำลังอยู่